ក៏គាត់ទាំងអស់គ្នាអញ្ចឹងមើលទឹកដៃគាត់ធ្វើចន្ទាគេឆ្នាំនេះល្អូថាធ្វើគ្រាប់អត់ចេញតែបងគាត់ថាកើនយើងឆ្នាំមុន ចាតែបើអានឹងរៀងអន់ណាតែបើពីកន្លែងទៀតគឺល្អ ខ្លាំងជាងនឹងទៀតអូ ខ្លាំងជាងនឹង គាត់ ទៀត គាត់ថាអន់ណាអាអន់ហ្នឹងវាលើសគេហើយអញ្ចឹងអាខ្លាំងជាងនឹងទៀតខ្លាំងជាងនឹងទៀតតែយើងទៅមើលវា វាល្អ ចូល វាមើលទៅវាស្គូស្គីយវារីកមកវាស្អាត អឺ OK អញ្ចឹងថ្ងៃនេះក្រុមការងារដំរីខៀវយើងបានមកដល់ខាងទឹកដីស្រុកតបែខាងខេត្តត្បូងឃ្មុំហើយមកនេះមកលេងបងស្រីគ្រួសារដំរីខៀវហើយដោយសារតែឆ្នាំនេះយើងបានធ្វើជាមួយគ្នាហើយមកនេះមកលើកទី តាំងពី 2 ឆ្នាំទៅ អញ្ចឹងហ៎តាំងឆ្នាំទៅ ឆ្នាំហ្នឹងជាលើកទី2 លើកទី ឆ្នាំទៅលើកទី1ឆ្នាំហ្នឹងលើកទី2 OK ហើយខ្ញុំស្គាល់លើកទី1 ចា ហើយ អត់ទេជួបគ្នាពីរដង ពីរ ស្គាល់លើកទី ដង 2ហ្មង ហ្នឹងហើយ ចា អញ្ចឹងយើងមកឃើញទិដ្ឋភាពចការបងទាំងអស់គ្នាហើយនេះរើសបានរើសបានមួយសា រើសបាន3ដងហើយបាន បីដងហើយណោះ ប្រហែលជាសារហ្នឹងទៀតហើយចូលជិត500គីឡូហើយ OK រើសបាន ជិតបានកន្លះតោនហើយព្រោះអីអត់តាន់ថ្លឹងទេអាហ្នឹងគាត់ថ្លឹងដឹងហើយ ដឹងហើយ បានប្រហែលជាថាអើថាកន្លះតោនចុះលើ4ដង3ដងចា ហើយយើងមើលផ្លែនៅលើដើមហ៎នៅជ្រែកឡៃណាទាំងអាពងទុំក៏មានទាំងអាញាស់ក្តឹបក៏មាន ចា OK ហើយឥឡូវដើម្បីឲ្យអ្នកមើលគាត់ស្គាល់បងជួយឲ្យបងប្រាប់ឈ្មោះហើយនឹងអាស័យដ្ឋាន ចាខ្ញុំឈ្មោះថាដាវីនៅភូមិតាពាំងព្រីងឃុំតាពាំងព្រីងស្រុកដំបែខេត្តត្បូងឃ្មុំ OK អញ្ចឹងស្គាល់គាត់ទាំងអស់គ្នាអញ្ចឹងមើលទឹកដៃគាត់ធ្វើចន្ទាគេឆ្នាំនេះល្អូថាធ្វើគ្រាប់អត់ចេញតែបងគាត់ថាកើនយើងឆ្នាំមុន ចាតែបើអានឹងរៀងអន់ណាតែបើពីកន្លែងទៀតគឺល្អ ខ្លាំងជាងនឹងទៀតអូ ខ្លាំងជាងនឹង គាត់ ទៀត គាត់ថាអន់ណាអាអន់ហ្នឹងវាលើសគេហើយអញ្ចឹងអាខ្លាំងជាងនឹងទៀតខ្លាំងជាងនឹងទៀតតែយើងទៅមើលវា វាល្អ ចូល វាមើលទៅវាស្គូស្គីយវារីកមកវាស្អាត OK ចាអានោះ ហើយ ផ្កាសាមុនហ្នឹងវាបានក្តឹបវាបានច្រើនដែរតែរៀងអន់ចិត្តតិច អឺ តែអត់អីទេប៉ុណ្ណឹងធ្វើថាជោគជ័យហ៎ព្រោះអីខ្ញុំដើរមើលរបស់គេអត់បានផ្លែប៉ុណ្ណឹង ត្រូវហើយព្រោះខ្ញុំអ្នកដើរច្រើនដែរអញ្ចឹងឃើញបោះបងទៅបានប៉ុណ្ណេះខ្ញុំគិតថាជារឿងខ្លាំងមួយហើយដែលយើងប្រើប្រាស់ផលិតផលក៏ត្រូវជាមួយនឹងការឆ្លើយតបពីដំណាំចន្ទីរបស់យើងវាទទួលបានផលណាបាទអញ្ចឹងបើសាច់ដែលបងស្គាល់ដំរីខៀវវិញបាន2ឆ្នាំហ៎ 2ឆ្នាំ ធ្វើមួយគ្នាណោះ ចា OK អរគុណតែយើងដើរមើលមួយជាងនេះតិចទៀត ចា នៅ ទៅចូលទៀត នៅ ទេ ក្រហមពេញដើមឡើយឯងហើយយើងមើលក្រហមហ្នឹង នៅមានផ្កាសាមុនផ្កាសាក្រោយនៅផលិតក្តឹបនៅឡើយ អូ ទេ ខេ បាទ យើស្រឡាញ់ទឹក អា ដៃ វិញជាងកន្លែងណាក៏វាមានដែរវាមានគាំងខ្លះវាអត់ខ្លះ ត្រូវហើយ វាធម្មជាតិបងវាឆ្លើយតបអត់ចេញទេ តែយ៉ាងហោចណាស់ក៏កាត់ទៅចេញក្តិតវាមកច្រើនណា ចា OK អញ្ចឹងអ្នកដែលគាត់ត្រូវការប្រឹក្សាបច្ចេកទេសជាមួយនឹងការប្រើផលិតផលសំខាន់ណាស់ពេលដែលយើងប្រើប្រាស់ផលិតផលមានគុណភាពការឆ្លើយតបពីដំណាំរបស់យើងវាអត់សូវចេះខកបំណងទេអញ្ចឹងយើងមកនេះមិនមែនថាអីទេគឺក្នុងន័យមួយដែលយើងចែករំលែកកសិករគាត់អ្នកធ្វើចន្ទីពេលដែលគាត់ទទួលបានទិន្នផលហើយគាត់ប្រើទៅបានជោគជ័យគឺយើងចង់ឲ្យគាត់ចែករំលែកទៅដល់បងប្អូនម្ចាស់ចការដទៃទៀតឲ្យគាត់យកចិត្តទុកដាក់ទៅលើការផ្ដោតទៅលើផលិតផលហើយនិងគុណភាពកុំឲ្យតែយើងប្រើច្បោកច្បល់ខ្លាំងពេកវាពិបាកគ្រប់គ្រងជាមួយនឹងកត្តាខូចទៅលើដំណាំរបស់យើងហ្នឹងហើយអរគុណច្រើន។